បាទសួស្តីគុណសិស្សទាំងអស់គ្នាអញ្ចឹងយើងថ្ងៃនេះរៀនម្ដងរៀនទី20ខ្លួនណាមេរៀនទី21បាទអានតាមខ្លួនមេរៀនទី24ជាងចឹងគេអានឮអក្សរតដែរណាពីដើមមានយើងជឿថាអក្សរតនឹងតតំរួតឬក៏តំរួតឬតែគ្នាទេវាមិនឯងនឹងរៀនប្របាទេពីតា22ម៉ាត់22ម៉ាត់មួយជឿណាមួយជំនាញទេ22 2ម៉ាត់ឬក៏2 2ជាងវាតាមកៅឈៀងហ៎ប៉ុន្តែគេហៅថាហើយតាមគាត់ជឿថាឈៀងតំរួតគ្រូអត់ទៅតែមានរៀនទាំងអស់ហើយគោនឹងកត់មានរៀនទាំងអស់មិនចឹងហើយតាមសង្ខើគ្រូនាំគាត់អានសង្ខើសង្ខើដើម្បីឲ្យបានចាប់ចាប់ទៅតាមទេវេនីឲ្យយើងហាត់អានសង្ខើក្នុងទីផ្ទៃរបស់យើងវិធីកម្មផ្ទះអញ្ចឹងយើងអត់បកទេជាងគំរូទៅគាត់ណាជួយជាអ្នកសំឬក៏ជួយជាអ្នកញ៉ៅជើងអានឹងបានយើងមកជើងចូលនីនេះជាងផ្សេងអាចោនឹងអានសម្លេងផ្សេងញ៉ៅនឹងអានសម្លេងផ្សេងជាមួយនឹងជាមួយកជាមួយអីណាញ៉ៅជើងចញ៉ៅជើងចហើយញ៉ៅជើងឈញ៉ៅជើងឈញ៉ៅជើងចញ៉ៅជើងចញ៉ៅជើងឈញ៉ៅជើងចបាទញ៉ៅជើងចញ៉ៅជើងញ៉ៅយើងគាត់ឲ្យស្គាល់ថានឹងជាជួយនិយាយអីញ៉ៅហើយជើងជើងអីអត់មានតន់បកបអីចូលគ្នាទេគាត់ណាគាត់សាអានមើលញ៉ៅជើងចញ៉ាជើងចាញ៉ាជើងចាញ៉ាជើងញ៉ាអញ្ចឹងជើងហ្នឹងគឺអាហ្នឹងវាត្រូវជាឈៀងតែដល់ពេលក្រោមបកទេបកហ្នឹងកញ៉ើកាញ់កឯកាមួយមួយសិនណាកញ៉ើកាញ់កញ៉ើកាញ់ជើងចអឯចែយោអឯចែកាញ់ចែកាញ់ចែគាត់ចាំគាត់ហាមយកខ្លួនឯងមកតែមិនក្រាបទេណាចឹងកញើកាញ់នឹងមានស្រៈសតគួរវាជើងចោអាយចាយមានស្រៈអែចឹងកញើមានស្រៈដែរអត់ឃើញទេចឹងវាមានស្រៈតគួរអត់ឃើញទេមានសួរទេណាកាញ់មិនមានការប្រាក់នេះស្រៈអាយតាក់ញើចាំគួរវាប៉ុណ្ណឹងណាចោអេចេញើចេញចោអេចេញើចេញចោអឺចើមកចាំចេញចាំចេញចាំបងញ៉ោបបងញ៉ោបាញ់ចាំមួយទៅណាបងញ៉ោបាញ់ចាំទៅខាបងបងញ៉ោបាញ់ចាំចូលអូបចូលក៏ចុះចូលអូបចូលក៏ចុះបាញ់ចុះចុះបាទបាញ់ចុះបាញ់ចុះក៏កូនខាងដល់ខាងដល់វាស្បាញ់ចាំតាមមើលទៅវាហ្នឹងគឺវាគ្រប់ជាដើមគេហៅបាញ់ចុះវាដើមណាគាត់គាត់ជាសិក្សាមកឃើញខាងចឹងបាញ់ចុះបាញ់ហ្នឹងវាចុះម្សៅដែលឃើញវាធ្វើនោះមកចុះដែរគេចុះទៅអត់នោះប្រឡោះទេហ្នឹងហ៎ហើយគេទៅកាត់វាហ្នឹងគេហៅទុកបាញ់បាញ់ចុះម្សៅនេះហ្នឹងដល់យូរយូរទៅគេហៅបាញ់ចុះបាញ់ចុះពីដើមគេបាញ់ចុះឯងបាញ់ហើយមួយទៀតគឺនិយាយពីជើងគូទំនៀមពីប៉ុណ្ណាជាងចោហើយយើងស្អប់នឹងដាក់ក្បែរវាជឿនឹងថាអតយើងវារុញទៅក្រុម
វិញវិញវិញតែជាទៀតមិនចឹងអីមិនទៅខ្លួនឯងជាចឹងយើងអាចលៃបានដាក់ទៅយើងអាចលុតគ្នាអីទៅគាត់យើងចោលអោចជុំក៏ចុះអានថាបាញ់ចុះបាទអានឹងបាញ់ដល់ពេលអាមួយនេះអាខាងបាញ់នេះគាត់អានបាញ់វិញបាញ់តាមពីហ្នឹងវាប្រើជាមួយបលីសំស្ក្រឹតវាអានកកបើណាចឹងអាខាងនេះអសបនេះគេអានថាបញ្ញាអ្ហ៎ចឹងនោះណាបោះលើយបោះយកកាញ់ឆោឯឆៃតឆៃឆោឯឆៃតឆៃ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 យើងចាញ់ចាញ់គេគេភូតទៅគេគេវាឆោតយើងណាគេថាបាញ់ឆោតឆោតព្រោះយើងកុំឲ្យឆោតគេឆោតគេចាញ់គេអត់ទេអឺបាត់គេទេគេក៏យើងចេះណាតែយើងនោះយើងចាញ់វាឆោតគេហើយមកមកមកតាមអត់ដឹងទឹកអីមកយើងសួរច្បាស់អូញ៉ើអញអូញ៉ើអញជើងជើញ៉ើជើងញ៉ើជើញញ៉ើជើងអញជើងអញជើងអញជើញអញជើញចឹងអាពួកអស់នឹងសុទ្ធតែមានស្រៈកប់ពួកអាបាទចឹងដាក់ខដាក់អាខាងញើអានេះខដាក់អាខអាបាក់បាក់ញើបាញ់ទីស្រៈកប់ខ្ញុំនិយាយទៅគុំម្ដងពួកកែបឲ្យខ្ញុំបាក់សំខាន់ហ្នឹងណាអឺចឹងអញជើញទៅហ្នឹងណាអឺគេចាំទៅទីកំឲ្យគូឋានកង់ចាំឲ្យជើញតែយើងហៅនេះជាយោតែយើងបងចុះអានបងឆោតអានអញ្ជើញទៅកប់ទូអស់ទៅកប់ទូអស់យើងហៅចេញយើងហៅស្ដាប់អត់ខ្លាចទេទៅដាក់កប់ទូអស់វិញចឹងទៅជាកាញ់ណាដាក់ញ៉ោកាញ់បាក់បាក់ញ៉ោបាក់ខ្លួនអត់មានឃើញទីផៅស្រ័យអត់ទេបងទូទាំងទៅសោះអញ្ជើញហើយជើញញ៉ោជុញជើញញ៉ោជុញកប់ទូអស់ជុញញ៉ោជុញជាវិជាតតិចកំមួយជាប់ចាយជាតរាវិកាជាប់ជុញជាប់ជុញជាប់បាទបជុញជាប់ជុញជាប់បែរមុនអត់បានណាបញើបាញ់អើយញ៉ាំបាញ់យើងចូលបោះតាមកំមួយឈប់ចាយញ៉ាំចាំកំមួយឈប់បាញ់ឈប់អាយឈប់បាញ់ឈប់ឈប់ទៅបាញ់ទាំងអស់បាញ់ទៅជឿណាបញើបាញ់បញើបាញ់ជិះចូលជឿបាញ់ឈឺបាញ់ឈឺបាទបាញ់ឈឺបាញ់ឈឺបាញ់ឈឺបាទគេធ្វើឲ្យយើងឈឺមិនបាញ់ឈឺគេធ្វើឲ្យយើងឈឺគេធ្វើឲ្យយើងអត់មានអីញ៉ាំយើងអត់មានអីញ៉ាំគេមានអញ្ចឹងគេញ៉ាំឲ្យយើងឃើញញ៉ែញ៉ែវាឈឺចិត្តយើងហ៎បាទគេធ្វើយើងនឹងគេធ្វើបាបយើងយកអីញ៉ាំមកបោកខ្លួនឈឺចិត្តហ្នឹងបាញ់ជាងអានទៅមានយើងមកអួតណាទៅអួតអញ្ចឹងអឺក៏ញ៉ាំកាញ់ញ៉ាំញ៉ាំកាញ់ញ៉ាំញ៉ាំកាញ់ញ៉ាំកាញ់ញ៉ាំវាអានតាមពួកអនៅវិមុខវាអត់ងាយណាចាញ៉ាំតែយកអអញ៉ាំតែតាមពិតវាតែយើងប្រើមួយបលីសំរិទ្ធគឺត្រអាមានសត្វមានសៀទេពីបលីសំរិទ្ធគឺប្រើជាមួយនេះយើងអានកាញ់ញ៉ាំជាងទៅតោះមកវាអត់ទៅ
បាទបញ្ញើបាញ់ឡាតូណាជិះឡើងជុំរីបញ្ញើបាញ់បញ្ញើបាញ់ញ៉ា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 បាញ់ញ៉ាដូចខ្មែរហ្នឹងអ្ហ៎នេះពួកឯងតែឲ្យជួយគេជាងកើតទេហ្នឹងមែនបាញ់បាញ់ញ៉ាត្រឹមទៅណាបាញ់បាញ់ញ៉ាសាក់មួយណាបញ្ញើបាញ់បាញ់ថ្ងៃហ្នឹងណាបាទco nhớ xanh co nhớ xanh nhớ a nha nhớ a nha xanh nha xanh nha xanh nha chờ đã cho xanh nha ấy chứ nè lớn con xanh nha thôi mình phải rõ co cái con ăn chết con tên là rõ co nước là mình anh thầm ấy bán cho anh bán nhở anh chứ vậy bán cho anh bán rồi bán bán anh bán bán anh rồi bán bán anh bán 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 chuỗi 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 Okay.
ចអអសចចាក់អាហ្នឹងចចអានហាចាក់រអារ៉ាចារាចរ